បាទមានអ្នកសួរច្រើនអំពីប្រាក់ខែរបស់កីឡាករបាល់ទាត់នៅប្រទេសកម្ពុជារបស់យើងបាទទាំងកីឡាករខ្មែរទាំងកីឡាករបរទេសបាទពួកគាត់ចង់ដឹងថាកីឡាកររូបនេះបានប្រាក់ខែប្រមាណបាទកីឡាករបរទេសមកលេងនៅខ្មែរបានប្រាក់ខែប្រមាណកីឡាករខ្មែរឥឡូវប្រាក់ខែប្រមាណហើយបាទអញ្ចឹងខ្ញុំធ្វើវីដេអូនេះខ្លីមួយដើម្បីបកស្រាយជូនចំពោះសំណួរទាំងនេះបាទប្រិមិត្តដែលបានសួរមកក្នុង Channel YouTube មកហាក់យ៉ងរបស់ខ្ញុំបាទពាក់ព័ន្ធទៅនឹងបញ្ហាប្រាក់ខែនេះបាទនៅកម្ពុជារបស់យើងក៏ដូចជានៅបណ្ដាលីកនានានៅក្រៅប្រទេសដែរមានចំណុចសំខាន់ពាក់ព័ន្ធចំនួន2ជាចម្បងបាទទី1គឺសមត្ថភាពហើយនឹងកេរ្តិ៍ឈ្មោះរបស់កីឡាករផ្ទាល់ទី2គឺលទ្ធភាពរបស់ក្លឹបដែលពួកគេលេងឲ្យបាទឧទាហរណ៍ថាកីឡាករកបាទលេងនៅ Watford បាទប្រាក់ខែគាត់មិនសូវច្រើនប៉ុន្មានទេប៉ុន្តែបើសិនជា Chelsea, Liverpool, Manchester City អីទាំងទៅប្រាក់ខែគាត់ដឹងតម្លៃហ្នឹងហើយបាទកីឡាករដែលលេងនៅ Manchester United បាទប្រាក់ខែច្រើនជាងកីឡាករដែលលេងនៅ Sheffield United បាទអាហ្នឹងគឺជារឿងធម្មតាមួយដែលខ្ញុំចង់លើកឡើងបាទដូចជាកីឡាករនៅ Real Madrid, Barcelona ប្រាក់ខែដឹងតែច្រើនច្រើនជាងកីឡាករនៅបណ្ដាក្លឹបតូចៗហើយបាទបាទហើយពាក់ព័ន្ធទៅនឹងចំណុចជាក់លាក់ថាតើកីឡាកររូបនេះបានប្រាក់ខែប្រមាណកីឡាកររូបនោះបានប្រាក់ខែប្រមាណបាទកីឡាករសំខាន់មួយចំនួនខ្ញុំបានដឹងអំពីប្រាក់ខែរបស់ពួកគេនៅក្នុងក្លឹបរបស់ពួកគេផ្ទាល់ប៉ុន្តែខ្ញុំសូមរក្សាសិទ្ធិមិនទម្លាយជូនជាសាធារណៈទេបាទដើម្បីជាការគោរពបាទចំពោះពួកគេទាំងអស់គ្នាបាទហើយអ្នកទាំងអស់គ្នាប្រហែលជាសួរខ្ញុំថាចុះនៅបរទេសហ៎ឃើញគេផ្សាយរហូតថាផកបាប្រាក់ខែប៉ុណ្ណេះបេលប្រាក់ខែប៉ុណ្ណោះបាទអាឡិចស៊ីសាន់ឆេសប្រាក់ខែប៉ុណ្នេះរ៉ូណាល់ដូមេស៊ីប្រាក់ខែកម្រិតនេះកម្រិតនោះបាទនោះគឺជាព័ត៌មានបែបផាប្រាស៊ីបាទដែលពួកគេដើរស៊ើបបាទសួរអ្នកនេះសួរអ្នកនោះហើយយកមកផ្សាយដោយពេលខ្លះទៅក៏ផ្សាយក្នុងលក្ខណៈប៉ាន់ស្មានដែរបាទពេលខ្លះមិនជាក់លាក់ទាំងស្រុងទេបាទពីព្រោះជាទូទៅបណ្ដាក្លឹបអាជីពក៏ដូចជាសម័យកីឡាករគេមិនដែលប្រកាសជាសាធារណៈអំពីប្រាក់ខែរបស់ពួកគេទេបាទព្រោះវាជារឿងសម្ងាត់បាទរឿង confidential បាទជាភាសាអង់គ្លេសបាទអញ្ចឹងសម្រាប់បាល់ទាត់អាជីពបាទកុំថាឡើយដល់ប្រាក់ខែប្រាក់សប្តាហ៍មួយសប្តាហ៍ប្រមាណមួយខែប្រមាណបាទពេលខ្លះសូម្បីតែរយៈពេលនៃការចុះកិច្ចសន្យាក៏ពួកគេលាក់ការដែរបាទដោយប្រើពាក្យថា long term បាទរយៈពេលវែងចំនួនឲ្យ5ឆ្នាំ6ឆ្នាំ7ឆ្នាំ4ឆ្នាំអីចឹងទៅបាទហ្នឹងសូម្បីតែរយៈពេលនៃការចុះកុងត្រាពួកគេពេលខ្លះមិនបញ្ជាក់ផងបាទប៉ុន្តែជាទូទៅពួកគេប្រាប់ដែរថាចុះកុងត្ររយៈពេលប៉ុណ្ណេះឆ្នាំប៉ុណ្ណោះឆ្នាំប៉ុន្តែមិនដែលបញ្ជាក់អំពីប្រាក់ខែរបស់កីឡាករទេបាទយ៉ាងច្រើនបញ្ជាក់អំពី release clause បាទខបង់ផ្ដាច់កុងត្របាទសម្រាប់ក្លឹបនៅអេស្ប៉ាញជាពិសេសព្រោះថាអេស្ប៉ាញបានចែងច្បាប់មួយថាក្លឹបទាំងអស់ត្រូវតែដាក់ release clause បាទនៅក្នុងកុងត្រាជាមួយនឹងកីឡាករអញ្ចឹងពួកគេតែងតែប្រកាសឲ្យអោះចុះកុងត្រាកីឡាករនេះបាទទិញមកក្នុងតម្លៃប៉ុណ្ណេះទេប៉ុន្តែដាក់ release clause តម្លៃប្រមាណ100លានប្រមាណ100លានអីចឹងទៅបាទយ៉ាងច្រើនតែប៉ុណ្្នឹងទេមិនដែលបញ្ជាក់ថាអូបាសេឡូណាចុះកិច្ចសន្យាជាមួយនឹង Griezmann បាទ Griezmann ទទួលបានប្រាក់សប្តាហ៍ប៉ុណ្ណេះក្នុងមួយសប្តាហ៍អត់ទេប៉ុន្តែសារព័ត៌មានផ្សេងផ្សាយដោយសារតែពួកគេធ្វើរឿងបែប paparazzi បាទបែបចង់ដឹងចង់លឺរឿងពួកគេហើយស៊ើបពីអ្នកនេះស៊ើបពីអ្នកនោះយកមកផ្សាយបាទអញ្ចឹងថាចុះលោកមង្ហៈមិនធ្វើអញ្ចឹងដែរទៅបាទខ្ញុំអត់ទេពីព្រោះ
ត្រូវការការគោរពបាទចំពោះប្រភពរបស់ពួកយើងបាទត្រូវការការរក្សាភាពឯកជនរបស់ពួកគេដែរបាទពួកគេមិនចង់ឲ្យនិយាយខ្ញុំក៏ត្រូវគោរពបាទចំពោះសំណើសុំរបស់ពួកគេបាទអញ្ចឹងសូមថាធ្វើវីដេអូមួយនេះមានន័យអ្វីបាទយ៉ាងហោចណាស់ក៏ខ្ញុំគិតថាវាបានស្រាយចម្ងល់របស់ប្រិមិត្តយើងមួយចំនួនដែរបាទដែលបានសួរមក channel YouTube របស់ខ្ញុំសួរចង់ដឹងប្រាក់ខែកីឡាករខ្មែរឥឡូវបានប្រមាណកីឡាករបរទេសឥឡូវបានប្រមាណនៅក្នុងលីគកំពូលកម្ពុជារបស់យើងអញ្ចឹងដូចខ្ញុំបានលើកឡើងពីខាងដើមថាមានចំណុចពាក់ព័ន្ធពីរសំខាន់បាទទី1គឺសមត្ថភាពហើយនឹងគេឈ្មោះរបស់សមីកីឡាករផ្ទាល់ទី2គឺលទ្ធភាពរបស់ក្លឹបដែលពួកគេលេងឲ្យបាទអញ្ចឹងឧទាហរណ៍ថា private បាទ private ការគាត់លេងនៅអាស៊ីអឺរ៉ុប United បាទប្រាក់ខែគាត់មិនច្រើនប្រមាណទេព្រោះគាត់លេងក្នុងលក្ខណៈជួយក្លឹបផងបាទលក្ខណៈដើម្បីបដែតបដែតរងចាំក្លឹបធំមកតាក់ទងគាត់ផងបាទជីជាងមិនលេងសោះធ្វើឲ្យសមត្ថភាពរបស់គាត់ធ្លាក់ចុះហើយគាត់ក៏មិនបានបង្ហាញអ្វីឲ្យក្លឹបធំធំគេតាក់ទងតាក់ទាញយកទៅដែរបាទអញ្ចឹងនៅពេលដែលគាត់លេងនៅអាស៊ីអឺរ៉ុប United សមត្ថភាពគាត់ល្អបាទប្រកាន់រីស្វាយរៀងក៏បាននាំយកគាត់ទៅបាទអញ្ចឹងប្រាក់ខែក៏បានច្រើនពាន់ដុល្លារអញ្ចឹងទៅបាទពេលខ្លះពួកគេមិនបានលេងឲ្យក្លឹបមួយចំនួនដោយសារតែចរចាលក្ខខណ្ឌមិនត្រូវរើគ្នាអញ្ចឹងជាជាងទំនេរឲ្យបានធ្វើឲ្យសោះធ្វើឲ្យសមត្ថភាពធ្លាក់ចុះក៏ដូចជាចាប់ដើមរសាយបាទធ្លាក់ចុះគេឈ្មោះរបស់ពួកគេពួកគេសុខចិត្តលេងឲ្យក្រុមតូចតូចមួយចំនួននៅក្នុងលីកបាទចំណុចទី1ដែលខ្ញុំចង់ប្រាប់អ្នកនរគ្នាបន្ថែមនៅពេលនេះគឺប្រាក់ខែកីឡាករបាល់ទាត់កម្ពុជាយើងឥឡូវបាទទាំងកីឡាករជាតិទាំងកីឡាករបរទេសបាទគឺច្រើនជាងមុនច្រើនបាទខ្ញុំបានសម្ភាសន៍ឃីមបូរីបាទអតីតកីឡាករជម្រើសជាតិកម្ពុជារបស់យើងបាទដែលបច្ចុប្បន្នលេងឲ្យ Naga World បាទហើយគាត់ក៏ជាអតីតកីឡាកររបស់ក្រសួងកម្ពុជារបស់ភ្នំពេញក្រោនបាទនិងស៊ីសកេតដែលកាលនោះនៅលីគកំពូលថៃកាលពីឆ្នាំ2011បាទគាត់បាននិយាយថាប្រាក់ខែកីឡាករបាល់ទាត់នៅកម្ពុជាបច្ចុប្បន្នច្រើនជាងចំនួនគាត់ចាប់ផ្ដើមអាជីពដំបូងកាលពី2004 2005អីមកណាបាទជាង10ឆ្នាំមុនណាគាត់ថាឥឡូវនេះបាទប្រាក់ខែច្រើនជាងចំនួនគាត់ចាប់ផ្ដើមអាជីពដំបូងហ្នឹងដល់ទៅ10ឬក៏20ដងក៏មានដែរបាទហើយគាត់បានថែមទាំងប្រើឃ្លាមួយទៀតថាកីឡាករបាល់ទាត់នៅកម្ពុជាបច្ចុប្បន្ននេះសឹងតែថាធ្វើអីក៏បានដែរឥឡូវហ្នឹងកីឡាករជាច្រើនមានលទ្ធភាពទិញផ្ទះបាទបើទោះបីជាមិនមានលទ្ធភាពបងផ្ដាច់ក៏មានលទ្ធភាពដើម្បីបងរំលោះដែរបាទហើយពួកគេមានលទ្ធភាពទិញឡានទិញម៉ូតូទិញសម្ភារៈទំនើបប្រើប្រាស់បាទកីឡាករបរទេសវិញបាទកាលពី10ឆ្នាំជាងមុនពួកគេមកកម្ពុជាប្រាក់ខែតិចតួចពី300 500ដុល្លារអីក៏ពួកគេលេងដែរតែគណៈដែរពួកគេមានសមត្ថភាពល្អល្អបាទមានទេពកោសល្យខ្ពស់ប៉ុន្តែហេតុអីបានជាពួកគេប្រមលេងនៅក្នុងលីកខ្មែរកាលនោះបានប្រាក់ខែត្រឹម4 500ដុល្លារដោយសារតែកាលនោះលីកខ្មែរយើងនៅអត្តខាប់នៅកម្រិតទាបនៅខ្សត់ខ្សោយបាទក្លឹបក៏មិនសូវមានធនធានច្រើនហើយពួកគេមកក៏ដើម្បីជាឈ្នន់មួយសម្រាប់ពួកគេបង្ហាញសមត្ថភាពហើយយកកម្ពុជាគឺជាស្ពានសម្រាប់ឆ្លងទៅលេងនៅលីកដែលក្រាន់បើជាងកម្ពុជាយើងដូចជាបណ្ដាប្រទេសជិតខាងបាទមានថៃមានវៀតណាមអីចឹងទៅភាគច្រើនថៃដែលគេមានប្រាក់ខែច្រើនច្រើនជាច្រើនឆ្នាំមកហើយបាទដោយកាលពីឆ្នាំ2011ប្រហែលបន្តិចទៅចុះបាទឃីមបូរីកាលគាត់នៅក្រសួងការពារជាតិបាទប្រាក់ខែតែជាង100ដុល្លារទេបាទអំឡុងឆ្នាំ2010 2011ក៏ផ្លាស់ទៅភ្នំពេញក្រោនប៉ុន្តែភ្លាមភ្លាមគាត់អត់ទាន់បានលេងដោយសារតែរឿងក្តីក្តាំមួយចំនួនដែលខាងក្រសួងការពារជាតិកាលនោះមិនចង់ឲ្យគាត់ចេញណាបាទ
ហើយគាត់មានក្របខណ្ឌទាហានអីអញ្ចឹងទៅបាទក៏មានបញ្ហាមួយចំនួនហើយក៏ត្រូវបានក្លឹបស៊ីសកេតបាទនាំយកទៅបាទគណៈដែលគាត់នៅខ្មែរបានប្រាក់ខែតែប្រហែល100ដុល្លារហ្នឹងទៅក្នុងមីក្រូបានច្រើនជាងនៅក្រសួងការបរទេសហើយក្រសួងការបរទេសកាលនោះតាម100ជាងអីទេបាទពេលនោះបាទក្លឹបស៊ីសកេតដែលជាក្លឹបលំមោមួយនៅក្នុងលីគកម្ពុជាថៃឲ្យប្រាក់ខែគាត់ដល់ទៅមួយខែ3500ដុល្លារបាត់ទៅហើយបាទកាលពីជិត10ឆ្នាំមុន2011បាទអញ្ចឹងលីគគេប្រាក់ខែច្រើនជាងយើងតាំងពីណាពីណៃមកហើយយើងនិយាយតែលីគរបស់យើងនាពេលនេះទេគីមបារីក៏បានបញ្ជាក់ឲ្យថាឥឡូវបាទកីឡាករខ្មែរយើងបាទធៀបទៅនឹង10ឆ្នាំមុនជាង10ឆ្នាំមុនប្រាក់ខែពេលនេះគឺខុសគ្នា10 20ដងបាទច្រើនជាងមុនជាការពិតហើយអតិផរណាបាទតម្លៃទំនិញឥឡូវក៏ថ្លៃដែរបាទតែយ៉ាងណាក៏ដោយក៏វាជាសញ្ញានៃភាពរីកចម្រើនពិតប្រាកដនៃបាល់ទាត់កម្ពុជាយើងដែរដែលកីឡាករឥឡូវបាទមានប្រាក់ខែច្រើនជាងមុនហើយមានកម្រិតអាជីពខ្ពស់ជាងមុនដែរបាទដូច្នេះនៅក្នុងពេលបច្ចុប្បន្ននេះបាទកីឡាករទាំងបរទេសបាទទាំងកីឡាករខ្មែរប្រាក់ខែរបស់ពួកគេគឺលំដាប់ចាប់ពីខ្ទង់100ដុល្លារដល់1000ដុល្លារបាទយើងមិនទាន់មានដល់10000ដុល្លារទេនៅក្នុងលីករបស់យើងបាទបាទអញ្ចឹងកីឡាករល្បីល្បីពិសេសកីឡាករជំនឿជាតិបាទប្រាក់ខែពួកគាត់ឥឡូវបាទគិតជាមធ្យមគឺ1000ហើយបាទ1000អញ្ចឹងកីឡាករជំនឿជាតិភាគច្រើនពួកគាត់ល្បីមានសមត្ថភាពល្អហើយច្រើនតែលេងនៅក្លឹបធំធំទៀតបាទអញ្ចឹងប្រាក់ខែរបស់ពួកគាត់យ៉ាងហោចបំផុតក៏ក្បែរ1000ដុល្លារដែរបាទយ៉ាងហោចណាក៏ក្បែរ1000ដុល្លារដែរហើយមានអ្នក1000មានន័យថា1000ជាង7 2000មានអ្នកដល់2000 3000ក៏មានដែរបាទកីឡាករខ្មែរយើងឥឡូវហ្នឹងបាទដែលឡាយកីឡាករបរទេសជាទូទៅគឺពួកគេមកសមត្ថភាពរបស់ពួកគេក៏ល្អដែរបាទអញ្ចឹងប្រាក់ខែរបស់ពួកគេក៏គេត្រូវការក្នុងកម្រិតមួយសមរម្យដែរព្រោះថាត្រូវការជួលផ្ទះត្រូវការហូបចុកអីផ្សេងផ្សេងខុសពីខ្មែរយើងបាទអញ្ចឹងគេត្រូវការប្រាក់ខែគេច្រើនដែរបាទអញ្ចឹងមានខ្ទង់100ដុល្លារបើសិនជាពួកគេលេងនៅក្លឹបតូចៗហើយសមត្ថភាពរបស់ពួកគាត់មិនសូវជាល្អប្រមាណបាទពួកនៅពេលដែលយើងនិយាយពីកីឡាករបរទេសក៏មានកម្រិតដែរបាទអញ្ចឹងប្រាក់ខែក៏អាស្រ័យតាមកម្រិតសមត្ថភាពរបស់ពួកគេហើយនិងក្លឹបរបស់ពួកគេដែលពួកគេកំពុងតែលេងឲ្យនឹងបាទអញ្ចឹងទេកីឡាករបរទេសបាទប្រាក់ខែក៏មានចាប់ពី100ដុល្លារដល់1000ដុល្លារដូចកីឡាករខ្មែរអញ្ចឹងដែរបាទក្លឹបធំៗបាទមានដល់2000 3000 4000 5000ដុល្លារអញ្ចឹងទៅក្នុងមួយខែបាទអាស្រ័យតាមសមត្ថភាពរបស់ពួកគេនឹងការចរចាបាទដូចគ្នាទៅនឹងកីឡាករខ្មែរបាទកីឡាករខ្មែរចាប់ដើមដំបូងដំបូងបាទគឺប្រាក់ខែតិចតួចទេបាទប្រាក់ខែតិចតួចព្រោះពួកគេទើបតែឡើងមកពីថ្នាលឬមួយក៏ជាកីឡាករជើងថ្មីបាទមិនទាន់មានគេឈ្មោះល្បីមិនទាន់បានលេងជម្រើសដូចមួយអ្នកដំបូងបាទប្រាក់ខែក៏ខុសគ្នាទៅតាមនឹងបាទកីឡាករបំរុងហើយនិងកីឡាករជម្រើសដំបូងកីឡាករជម្រើសជាតិនិងកីឡាករមិនជម្រើសជាតិគឺខុសគ្នាបាទអញ្ចឹងរ៉ែងគឺ100ដុល្លារដល់1000ដុល្លារឲ្យតែមានសមត្ថភាពពិតប្រាកដបាទប្រាក់ខែគឺមិនតិចទេនៅក្នុងលីគកម្ពុជារបស់យើងបច្ចុប្បន្ននេះបាទនៅក្នុងបរិបទសេដ្ឋកិច្ចកម្ពុជាប្រាក់ខែប៉ុណ្ណឹងបាទគឺសមរម្យបាទត្បិតថាមិនទាន់ដល់ប្រទេសជិតខាងបាទគឺយ៉ាងណាក៏ដោយក៏យើងអាចទទួលយកបានដែរបាទបាទដូចខ្ញុំនិយាយចឹងថាវាជារឿងសម្ងាត់វាជា action ភាពរបស់គេអញ្ចឹងយើងត្រូវការរក្សាសិទ្ធិឬការគោរពបាទចំពោះសម័យក្លឹបសម័យកីឡាករដែរបាទរឿងប្រាក់ខែសម្រាប់បរិបទសកលខ្មែរយើងបាទមានអ្នកចង់ដឹងចង់ឮច្រើនបាទប៉ុន្តែវាមិនមែនជារឿងសាធារណៈដែលគេត្រូវតែប្រាប់ឲ្យយើងដឹងបាទមិនមែនជារឿងដែលសមស្របទៅនឹងសុជីវធម៌អីទេបាទនៅក្នុងការនិយាយអំពីប្រាក់ខែបាទ
កន្លងមកយើងប្រហែលជាធ្លាប់ឮថាអូបរទេសគេប្រកាន់ណាឬសួរប្រាក់ខែសួរអីណាបាទពេលយើងទៅរៀនអង់គ្លេសរៀនអីហ្នឹងទៅទីសួរថា how much is your salary អីហ្នឹងគេប្រកាន់គេខឹងហើយបាទកម្ពុជាយើងក៏ស្រដៀងគ្នាចឹងដែរបាទដូចខ្ញុំធ្វើការនៅ PNN អញ្ចឹងបាទបើសិនបានអ្នកនរគ្នាសួរខ្ញុំថាបងបងធ្វើការនៅ PNN បានប្រាក់ខែប្រមាណបាទសំទោសខ្ញុំមិនអាចជំរាបជូនបានទេវាជារឿងសម្ងាត់របស់ខ្ញុំហើយវាជារឿងឯកជនភាពរបស់ខ្ញុំបាទគាត់ថាជាការពិតនៅក្នុងសង្គមយើងភាគច្រើនគេចង់ដឹងចង់ឮរឿងប្រាក់ខែរឿងអូអ្នករកបានប្រមាណមួយខែបាទប្រាក់ខែគួរប្រមាណរកក្រៅបានអត់បាទនៅក្នុងសង្គមយើងហងៃអញ្ចឹងបាទអាចចាស់មួយចំនួនគាត់ចូលចិត្តសួរបាទទៅលេងស្រុកលេងទេសអីម្ដងម្ដងនឹងគាត់សួរថានៅក្នុងបានប្រាក់ខែប្រមាណឡើងតែខែនៅអីអញ្ចឹងទៅបាទវាមិនជាអក្រក់អីបាត់ល្មើសអីទេបាទគាត់ថាវាជាសុជីវធម៌មួយបាទនៅក្នុងការរក្សាការសម្ងាត់នៃប្រាក់ខែហ្នឹងបាទពេលខ្លះទៅចាស់ចាស់ខ្លះគាត់សួរថាបានប្រាក់ខែប្រមាណអញ្ចឹងទៅបើសិនជាឮថាអូបានប្រាក់ខែតិចអីចឹងទៅគាត់ថាអូកូនខ្ញុំបានប៉ុណ្ណេះបានប៉ុណ្ណោះគាត់យកទៅប្រៀបធៀបអីចឹងទៅអញ្ចឹងអ្នកដែលគ្នាបានប្រាក់ខែតិចហ្នឹងគ្នាអារម្មណ៍គ្នាយ៉ាងម៉េចបាទនៅពេលដែលគេយកទៅប្រៀបធៀបហើយលក្ខណៈបង្អាប់ថាងងល់ហើយរៀនដល់ណាដល់ណាអស់លុយគូបចេញមកធ្វើការបានប៉ុណ្ណឹងអីចឹងទៅណាឧទាហរណ៍មួយបាទមួយទៀតបើសិនជាប្រាក់ខែច្រើនប្រាប់ទៅបាទអ្នកសួរនឹងអាចនឹងកើតកូនចិត្តច្នៃក៏មានដែរបាទអញ្ចឹងដូចជាមិនចាំបាច់អីនៅក្នុងការចង់ដឹងជាក់លាក់ថាអូបានប្រាក់ខែប្រមាណអីចឹងបាទដូចជាមិនចាំបាច់អីទេបាទបាទហើយនៅក្នុងក្លឹបបាល់ទាត់មានរឿងផ្ទៃក្នុងជាច្រើនទៀតដែលពាក់ព័ន្ធទៅនឹងការប្រាក់ខែនេះពួកគេមិនចង់ប្រាប់ឲ្យដឹងបាទក្រៅតែពីរឿងសុជីវធម៌នៃការរស់នៅគឺក៏ពាក់ព័ន្ធទៅនឹងអារម្មណ៍របស់កីឡាករដែរបាទអារម្មណ៍របស់កីឡាករដែរកងត្រាកីឡាករនីមួយៗគឺពួកគេដឹងរៀងរៀងខ្លួនបាទមិនអោយគ្នាដឹងទៅវិញទៅមកទេនៅក្នុងក្រុមនឹងបាទបើសិនជាអ្នកខ្លះគាត់ចិត្តលាយគាត់អត់ប្រកែអត់ប្រកាន់អីគាត់ចង់បង្ហាញដែរបាទក៏បង្ហាញទៅជារឿងរបស់គាត់ទេបាទប៉ុន្តែបើសិនជាគាត់មិនបង្ហាញទេយើងមិនអាចយកមកកកាយបានទេបាទអញ្ចឹងនៅក្នុងក្លឹបមួយនៅពេលដែលកីឡាករដឹងពីប្រាក់ខែគ្នាទៅវិញទៅមកអាចនាំឲ្យកើតមានចិត្តមិនសប្បាយចិត្តឬក៏មានចិត្តច្នៃអីចឹងទៅថឹងងប់ខ្ញុំកីឡាករលេងជំនឿដល់មួយអ្នកដំបូងរហូតបានប្រាក់ខែតែប៉ុណ្ណេះហើយអ្នកនោះអត់សូវបានលេងផងបានប្រាក់ខែប៉ុណ្ណោះបាទអូអ្នកនេះអត់សូវខំផងបានប្រាក់ខែអញ្ចេះអ្នកនោះខំចង្អោះបានប្រាក់ខែអញ្ចោះបាទយើងអាចទៅជាបញ្ហាផ្ទៃក្នុងនៅក្នុងក្លឹបធ្វើឲ្យប៉ះពាល់ដល់ស្មារតីក្រុមការសហការជាក្រុមអាចធ្លាក់ចុះទៀតបាទហើយមួយទៀតបាទក្រៅតែពីរឿងតិចតួចដែលខ្ញុំបាននិយាយហ្នឹងបាទពោពាក់ព័ន្ធទៅនឹងអនាគតរបស់ពួកគេដែរបាទឧទាហរណ៍ថាក្លឹបផ្សេងគេចង់បានគេតាក់ទងមកចរចាមកបាទគាត់ទាប្រាក់ខែគេប៉ុណ្ណេះប៉ុណ្ណោះបាទស្រាប់តែក្លឹបនោះថាទាអីច្រើនម៉េះនៅក្លឹបនេះបានតែប៉ុណ្ណេះសោះបានតែប៉ុណ្ណោះសោះអញ្ចឹងណាបាទអញ្ចឹងមានបញ្ហាច្រើនបាទតែគេមិនចង់បញ្ចេញរឿងប្រាក់ខែហ្នឹងថាបានប្រមាណបានប្រមាណទេបាទជារឿងសម្ងាត់ហើយជារឿងឯកជនភាពរបស់ពួកគេបាទដូច្នេះខ្ញុំសរុបជារួមថាទាំងកីឡាករខ្មែរទាំងកីឡាករបរទេសដែលលេងនៅក្នុងប្រទេសកម្ពុជាយើងបច្ចុប្បន្នក្នុងលីកបាល់ទាត់របស់យើងនេះបាទប្រាក់ខែគឺមាន200ដុល្លារបាទដល់1000ដុល្លារបាទអាស្រ័យតាមសមត្ថភាពរបស់ពួកគេគេឈ្មោះរបស់ពួកគេហើយនឹងក្លឹបដែលពួកគេកំពុងតែលេងឲ្យបាទឧទាហរណ៍ថាកីឡាករដែលលេងនៅក្លឹបធំៗដូចជាវិសាខាបឹងកេត Naga ភ្នំពេញក្រោនប្រខណ្ឌរាជស្វាយអីចឹងទៅប្រាក់ខែពួកគាត់ដឹងតែច្រើនច្រើនហើយបាទក្លឹបតូចៗមួយចំនួននៅខាងក្រោមខាងក្រោមបាទគ្នាមិនសូវមានលទ្ធភាពប្រមាណទេដូចជា RC Europe United អីជាដើមបាទអញ្ចឹង
មានការលំបាកនៅក្នុងការផ្ដល់ប្រាក់ខែបានច្រើនប៉ុន្តែបើសិនជាកីឡាករនៅក្នុងក្លឹបតូចៗហ្នឹងគាត់មានសមត្ថភាពល្អក្លឹបធំៗយកទៅហ្នឹងប្រាក់ខែគាត់នឹងឡើងទៅតាមហ្នឹងឯងបាទមាន200ដុល្លារដល់1000ដុល្លារបាទទាំងកីឡាករខ្មែរទាំងកីឡាករបរទេសបច្ចុប្បន្នហ្នឹងប៉ុន្តែមិនទាន់លើសម៉ឺនទេបាទមិនទាន់លើសម៉ឺនដុល្លារទេនៅក្នុងសង្គមនិយាយបានថាអតិបរមានៅក្នុងសង្គមហ្នឹងឯងបាទ5000ដុល្លារឯហ្នឹងបាទ5-6000ដុល្លារឯហ្នឹងបាទអរខ្ញុំនិយាយប៉ុណ្ណឹងសង្ឃឹមថាអ្នកនរគ្នាដែលបានសួរខ្ញុំថាកីឡាករបាល់ទាត់នៅស្រុកជើងទាំងខ្មែរទាំងបរទេសបានប្រាក់ខែប្រមាណអាចទទួលយកបាននៅចំណោមរបស់ខ្ញុំបាទ